ងទៅណាបាត់ មួយហើយចូលគីឡូធំអាហ្នឹងធំច្រើននេះបងប្អូនមកជូរនេះគឺយើងដាក់បកកាយប្រហែលជា10ហើយនៅខាងនោះមកជូរនោះហើយយើងដាក់10ដែរហ្នឹងហើយបងប្អូននេះហើយយើងចាំមើលតើវាអាចនេះអត់ទេបងប្អូននេះគឺនេះយើងទឹកដោតនុយថ្មី ល្អណាស់ល្អណាស់ល្អខ្លាំងណាស់ កំឡុងបងថ្លៃខ្ញុំឃើញហ្នឹងបាក់មកហើយមិនគាត់មកដែរ ថតទេចុះបើកផង ឃើញមិនឃើញមិន គេណាអែម ឃើញមិន តែគេវាយតែគេខូច បានមកបាញ់ព្រួយចុចមកចេះបាញ់ដល់ វងថតប្លុកអីនៅកន្លែងនេះដល់បើបាន អូទៀតហើយអត់ចេះបាញ់ងគប់នៅទៅគប់នៅ អានោះកដាបងចង់អង្គទុកទៅបងដាបងបោកអាងទៅណាបាត់ហើយដាក់បាញ់បងណាផឹកឡើងផឹកឡើង មួយហើយចូលគីឡូតុងតុងនេះប្រហែលជាមួយមួយខាំ អូយកប់សេរីរីរី មួយខាំអាណាដៃស្មាត់បឹងតមុកធំអាហ្នឹងធំមួយខ្ញុំមក1គីឡូមួយនេះស្មាត់ស្មាត់បឹងតមុក។